ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាជាពិសេសស្រីស្រីយ៉ាកន្លងមកតែងតែមានស្រីស្រីឬក៏ប្រុសប្រុសគាត់តែងផ្ដាំឲ្យខ្ញុំរកមិត្តប្រុសឲ្យរកប្តីរកប្រពន្ធឲ្យចាប្រុសប្រុសក៏មានដែរថាចង់មកនៅស្រុកក្រៅអញ្ចឹងជួយរកមិត្តភ័ក្ដិរកប្តីរកប្រពន្ធរកសង្សារឲ្យផងទាំងប្រុសទាំងស្រីប៉ុន្តែខ្ញុំសូមធ្វើវីដេអូនេះផ្ដាំទៅបងប្អូនថាជនជាតិគេយ៉ាងជាពិសេសគាត់ចង់បានជនជាតិបរទេសអញ្ចឹងស្រីស្រីជនជាតិគេគេអត់អត់ចូលចិត្តឲ្យយើងណែនាំតតគ្នាបងប្អូនចាគេចូលចិត្តរកដៃគូដែលខ្លួនគេគេសិក្សាខ្លួនគេគេស្គាល់ខ្លួនគេអញ្ចឹងណាហើយម្យ៉ាងទៀតនៅបរទេសបងប្អូនកុំគិតថាសុទ្ធតែជាមនុស្សល្អទាំងអស់មែនអញ្ចឹងទេចាមនុស្សអាក្រក់ក៏មានច្រើនមនុស្សបោកប្រាស់ក៏មានច្រើនដែរហើយបងប្អូនត្រូវដឹងថាអ្នកដែលល្អល្អចាគឺគេមិនងាយទៅធានាយើងយកយើងមកអីទេចាគឺគេរកប្រពន្ធរកប្តីរកប៉ិតប្រកបហ្មងចាហើយបើថារកទៅគ្រាន់ជួយឲ្យយើងមកដើម្បីអីគេគេហៅថាជូនលុយជូនកាក់ហ្នឹងភាគច្រើនអ្នកដែលល្អគេមិនទៅធ្វើទេអ្នកដែលមិនល្អខ្វះលុយកាក់ខ្វះខាតជាពួកដែលជាពាក់បំណុលគេអីអាហ្នឹងពួកហ្នឹងច្រើនតែទៅធ្វើស៊ីឈ្នួលការទៅអីចាហើយបើអ្នកគេមានអីគ្រប់គ្រាន់ហើយ credit គេល្អគេអត់ចង់ទៅធានាយើងមកគ្រាន់តែស៊ីឈ្នួលអីចឹងទេគឺគេយកយកធ្វើប្តីប្រពន្ធមែនតែនតែម្ដងហើយអញ្ចឹងគេចាំបាច់ត្រូវសិក្សារមនឹងដែលល្អចាយកមកដើម្បីរស់នៅចាប់ផ្ដើមក្នុងជីវិតរបស់គេដែរហើយអញ្ចឹងគេសិក្សាឲ្យបានមុនល្អមែនតែនតាក់ទងទៅរឿងការរស់នៅចុះសម្រុងគ្នាចាអញ្ចឹងបងប្អូនស្ដាប់បន្តវីដេអូខាងក្រោយនេះណាសួស្ដីបងប្អូនចាបងប្អូនមួយចំនួនស្រីស្រីជាពិសេសស្រីស្រីយើងចាគាត់ចង់បានបរោះបរទេសអ្នកជនខ្មែរក៏ដោយចាចង់បានប្តីបរោះបរទេសប៉ុន្តែគាត់ប្រកាន់ខ្លួនថាអូយដើរមួយពួកបរទេសតែនេះវាស្គាល់ខ្លួនយើងមុនហើយវាចង់បានខ្លួនយើងមុនទោះបីវាស្រឡាញ់យើងមិនស្រឡាញ់យើងបានវាគិតតាមក្រោយហាជាពិសេសបរោះបរទេសចង់មកដណ្ដឹងប្រពន្ធនៅអ្នកជនខ្មែរយើងក៏ដោយចានៅបរទេសចាមិនថាតែពួកបរទេសសាសគេសុទ្ធទេពេលណាគេចង់បានប្រពន្ធទំនៀមទម្លាប់របស់គេគេស្គាល់ខ្លួនប្រានមុនគេដើរលេងមួយគ្នាមុនសិនបានមកទោះគឺគេនៅមួយគ្នាសិនប៉ុន្តែខ្មែរយើងអត់អញ្ចឹងទេពេលណាគេសុំដើរលេងគេនៅមួយគ្នាយើងប្រកាន់ថាជីវភាពរបស់យើងឲ្យខ្លួនគេស្គាល់គេហើយថ្ងៃក្រោយគេឈប់រៀបការមួយយើងហ្មងហ៎យើងអត់ព្រមដើរលេងមួយគេទេហើយយើងគិតថាអូអត់ល្អទេខ្លាចបងខ្លួនប្រានហើយព្រោះហ្នឹងវាទៅបាត់វាអត់រៀបការមកយើងអត់ទូខុសត្រូវអីចឹងណាហើយម្យ៉ាងយើងគិតថាខ្លាចខូចខ្លួនហើយដោយសារគេបើសិនជាបងប្អូនគិតអញ្ចឹងបងប្អូនអាចរកប្តីបរទេសបាននេះมันអាចស្រឡាញ់គេបានទេហើយអនាគតទៅបងប្អូនប្របាក់ចង់និយាយថាជីវភាពរបស់គេគេមានបានគិតថាគេមកដើរបំគេហៅថាមកខូចខ្លួនយើងកិត្តិយសយើងឬក៏បំផើមយើងចោលទេបបធោះបបទេអត់អញ្ចឹងទេគឺការដែលគេស្រឡាញ់មនុស្សម្នាក់ទីមួយរឿងស្រឡាញ់សិនគេចាំបាច់គេត្រូវតែស្គាល់ខ្លួនប្រាណនេះសិនគេដើរលេងគេនៅមួយគ្នាសិនគេរឿងហ្នឹងត្រូវគ្នាយើងស្រីយើងល្អអត់គេនៅមួយគេមានចំណុចល្អអត់មានអារម្មណ៍ល្អអត់អាចធ្វើគេសនុកសុខស្រួលអត់ហើយខ្លួនគេហ្នឹងក៏អញ្ចឹងដែរគេអាចផ្ដាល់មានអារម្មណ៍ស្រឡាញ់យើងអត់គឺការស្រឡាញ់បរោះបបទេគេគិតថាការគេងនៅជាមួយគ្នាជាមុនសិនដើម្បីបង្កើតភាពស្រឡាញ់បើសិនគេងនៅមួយគ្នាហើយមានអារម្មណ៍ថាស្រឡាញ់គ្នាបាត់មុខគ្នាអត់បានស្រឡាញ់គ្នាមែនតើគឺបង្កើតអារម្មណ៍កាន់តែខ្លាំងទៅខ្លាំងទៅជ្រៅទៅជ្រៅទៅអាហ្នឹងហើយគេចាប់ផ្ដើមសិក្សាពីចរិតលក្ខណៈតាមក្រោយណា
ចាស្ត្រីនឹងចរិតល្អអត់ហ្នឹងហើយមានចំណេះជាប៉ុណ្ណាក្រុមគ្រួសារមិនចរិតមិនទៀងត្រង់អត់ស្មោះត្រង់អត់ត្រកដើរលេងលុយឆាយមកចេះរៀបចំផ្ទះបាយទឹកមហូបមហាអីអត់បានគេសិក្សាតាមក្រោយហើយអញ្ចឹងទៅបើហើយបានបន្តមកបានគេសម្រេចចិត្តនៅយើងសិក្សាមួយយើងអាយុពេលខ្លះគឺអាចត្រកលក្ខណៈហ្នឹងនៅមួយគ្នាមួយផ្លែតក៏វាអត់ច្បាស់លាស់ដែរអត់ច្បាស់លាស់ត្រង់ខាចេះអឺស្ត្រីឬស្ត្រីខ្លះឬក៏បរិសខ្លះគឺថាពេលស្រឡាញ់គ្នានឹងល្អប៉ុន្តែដល់ពេលនៅមួយគ្នាបានមួយឆ្នាំពីរឆ្នាំអាចត្រកដើមកំណើតរបស់យើងមកមិនខ្ចីចេញមកចឹងហើយវាធ្វើឲ្យនឹងរស់នៅមិនចុះសម្រងគ្នាអញ្ចឹងហើយគេស្គាល់ក្នុងប្រាណនៅជាមួយគ្នារាប់ឆ្នាំចាដេកធ្វើគ្នាដូចប្តីប្រពន្ធអញ្ចឹងបន្ទាប់មកបានគេសិក្សាចរិតលក្ខណៈឲ្យត្រូវគ្នារាប់ឆ្នាំទៀតគេគិតថាអូអាចរៀបការមួយគ្នាបានបានគេរៀបការប៉ុន្តែបើថាយើងអត់នេះទេក៏គេសុំដេកបដាមួយយើងមុនដែរចាគេបដាឲ្យដេកនៅជាមួយយើងមុនបានរយៈពេលមួយខែពីរខែគេដឹងថាគេស្រឡាញ់យើងខ្លាំងហើយបានគេចាប់ផ្ដើមរៀបចំថាចូលស្ដីតដឹងយើងអញ្ចឹងហ៎អញ្ចឹងស្រីស្រីមួយចំនួនក៏អត់ដឹងទេជាពិសេសយើងខ្មែរក្រុមគ្រួសារយើងខ្មែរណាទោះបីបានអនិច្ចជនខ្មែរក៏ដោយគំថាឡាយតាជនបរទេសសុទ្ធណាគំថាឡាយជនបរទេសសុទ្ធសំបីតាអនិច្ចជនខ្មែរយើងទៅនៅស្រុកគេចាក៏គាត់មានបបធននឹងហើយគឺចង់បានប្រពន្ធមកនៅខ្មែរមែនគឺគាត់សុំគេនៅជាមួយគ្នាយើងកុំប្រកាន់បើយើងប្រកាន់ខ្លួនថាខ្លាចអស់ក្រមុំខ្លាចបានខ្លួនហើយជាអត់យល់យើងមិនអាចទៅសាយគុកបរោះបរទេសបានទេវាជារឿងមួយដែលគេសិក្សាហ្នឹងមុនមិនមែនជាវប្បធម៌អាក្រក់ទេប៉ុន្តែគេត្រូវសិក្សាហ្នឹងមុនសិនអញ្ចឹងណាប៉ុន្តែវាមានបរោះខ្មែរយើងឬក៏បរទេសមួយចំនួនណាពេលណាគេជាមួយគ្នាហើយវាអត់ស្រឡាញ់យើងចាក៏គេទៅបាត់ទៅគេអត់មានចាប់ផ្ដើមការរៀបការឬក៏តនីយើងអីយកទៅនៅជាមួយទេអាហ្នឹងគេថានៅរឿងសិក្សាអញ្ចឹងបើយើងចង់បានបរោះបរទេសចង់បានប្តីបរទេសតោះតែយើងនិយាយពាក្យឲ្យងាយស្ដាប់ម្នាក់មួយម៉ាត់គឺបថយខ្លួនបថយខ្លួនហើយបើយើងគិតថាអាកន្លែងយើងគេនៅមួយគេវាខាតបថយខ្លួនមួយគេម្ដងពីរដងវាខាតថ្ងៃក្រោយទៅគេអត់យកយើងធ្វើពុនយើងខាតតោះយើងកុំសាច់គុកបរោះអត់ទេអីវាអត់ប្រយោជន៍ទេណាយើងខ្លាចខាតអាភិបកម្មរបស់យើងខ្លាចខាតអាការគេងនៅមួយខ្លួនខូចខ្លួនមួយគេហ្នឹងគឺយើងមិនអាចទៅសម្លឹងឃើញបរោះបរទេសបានទេព្រោះជីវវប្បធម៌របស់គេចាអញ្ចឹងខ្ញុំចែករំលែកបងប្អូនប៉ុណ្ណឹងយើងបើយើងនៅប្រកាន់ថាវប្បធម៌យើងមិនអាចទៅធ្វើចឹងបានទេគឺតលើកលែងថាបរោះបរទេសហ្នឹងគេស្គាល់ពីវប្បធម៌យើងអាចចរចាជាមួយគេបាននិយាយជាមួយគេបានថារៀបការសិនអីសិនអញ្ចឹងទៅបានអាចគេនៅជាមួយគ្នាប៉ុន្តែខ្ញុំតនីក្នុងចំណោម10នាក់អត់ទាន់មានមួយផងយ៉ាងខំមានតែម្នាក់ទេបរោះដែលយល់អញ្ចឹងហ្នឹងហើយគេដឹងគេស្គាល់ថាវប្បធម៌យើងអញ្ចឹងប៉ុន្តែគេមិនអាចទទួលបានព្រោះគេចង់សិក្សាពីខ្លួនប្រានរាការគេនៅជាមួយគ្នាមុនសិនថាគេស្រឡាញ់យើងប៉ុណ្ណាយើងស្រឡាញ់គេប៉ុណ្ណាអញ្ចឹងណាបងប្អូនអាចប្រាប់គេបានអាចធ្វើបានតែក្នុងចំណោម10នាក់ប្រហែលជាមានបរោះតែម្នាក់ទេដែលគាត់យល់រឿងនឹងហើយគាត់សុខចិត្តអត់គេងនៅជាមួយយើងតដឹងយើងហើយរៀបការដល់ថ្ងៃផ្សំដំណេកតែម្ដងបានគេព្រមណាកំរ10មាន1ទេអញ្ចឹង100នាក់អត់ទាន់មាន10នាក់ឡើយទេណាតែបងប្អូនសាស្ត្របងថាមានខ្ញុំជឿថាមានវាមិនអត់ទេគ្រាន់ថាពីដើមកំរណាដោយសារតបបរោះនឹងគាត់យល់ដឹងពីវប្បធម៌ខ្មែរយើងខ្លាំងណាជាភាសាអ្នកជនខ្មែរក៏ដែរអញ្ចឹងហើយអ្នកជនខ្មែរយើងដឹងហើយវប្បធម៌យើងស្រាប់តាពេលខ្លះក៏គាត់អាចយល់ដែរអញ្ចឹងគ្រាន់តែចែករំលែកប៉ុណ្ណឹងទេភាគច្រើនបងប្អូនដឹងថាសួរខ្ញុំថាអូយពួកបរទេសមកចង់បើគេនៅមួយគ្នាសិនចង់បានខ្លួនសិនបានគិតគូររៀងរៀបការជាក្រោយបានគិតរឿងតនីជាក្រោយការប៉ិតជាការប៉ិតចាហើយអញ្ចឹងបើបងប្អូននៅអត់ទាន់សម្រេចចិត្តរឿងហ្នឹងទេចានៅស្ដាយខ្លួននៅខ្លាចគេបោកនៅខ្លាចអស់ព្រហ្មចារីយ៍នៅខ្លាចគេចង់និយាយថា
អាតម្លៃខ្លួននឹងវាថ្លៃខូចប្រពៃនេះទេបងប្អូនខ្ញុំតន់អានសម្លឹងបរោះបរទេសអីណាហ្នឹងហើយយកបរោះខ្មែរខ្មែរដូចគ្នានៅស្រុកខ្មែរទៅហ្នឹងហើយពួកបរទេសវាពិបាកអញ្ចឹងវាអត់ស្រួលទេចាទាំងអនិច្ចជនខ្មែរយើងនៅបរទេសក៏ដោយមិនថាតែបរទេសសុទ្ធទេណាដោយសារអានេះមិនមែនជារឿងមួយគេមកបំផ្លាញកិត្តិយសយើងទេប៉ុន្តែវាជាគេហៅថាម៉េចគេហៅថាវប្បធម៌ចាវប្បធម៌បរទេសដោយសារគេជាអ្នកវិទ្យាសាស្ត្រគេអត់ចង់ថារៀបការឲ្យអត់ត្រូវគ្នារឿងលើក្រែហ្នឹងទី1រៀបការឲ្យអត់យល់ចិត្តគ្នាអត់គេថាចិត្តគំនិតវាខុសគ្នាឲ្យបែកបាក់គ្នាទៅវិញអញ្ចឹងអត់ទេគេគិតឲ្យគ្រប់ជ្រុងជ្រោយសិនពេលណាគិតគ្រប់ជ្រុងជ្រោយឲ្យគេគិតថាល្អសពគ្រប់ឲ្យគេចាប់ដើមរៀបការមួយគ្នាគេនៅសុខសាន្តមួយគ្នាបានមកជីវិតបងអញ្ចឹងណាអញ្ចឹងណាអញ្ចឹងវាវប្បធម៌ហើយនឹងការទំនៀមទម្លាប់នឹងការយល់ដឹងហ្នឹងវាខុសគ្នាតែអញ្ចឹងឯងអូខេអញ្ចឹងចែករំលែកបទពិសោធន៍ប៉ុណ្្នឹងឲ្យក៏មិនមែនធ្វើវីដេអូនេះដើម្បីឲ្យស្រីស្រីយើងទៅដើរខូចខ្លួនឲ្យតែចង់បានគេប្រុសបាល់ទេចង់បានទៅនៅស្រុកគេអាណិកជនខ្មែរឲ្យជនជាតិក្ដីហេតុតែចង់ទៅនៅស្រុកគេខំតែចំណាយខ្លួនចំណាយខ្លួនណាដើម្បីឲ្យគេមុនដើម្បីបានទៅនៅស្រុកគេអត់មានន័យអញ្ចឹងទេมันគ្មានន័យអញ្ចឹងទេណាខ្ញុំនិយាយនេះវីដេអូនេះអត់មានន័យថាបង្ខំទៅឲ្យបងប្អូនស្រីស្រីទៅដើរខូចខ្លួនជាមួយគេធ្វើគេហើយដើម្បីបានចង់ទៅនៅស្រុកគេទេព្រោះបរិសុទ្ធនៅស្រុកគេយើងត្រូវមើលលំអិតខ្លាំងតាំងពីចរិតលក្ខណៈការងារណាមុខរបរជាពិសេសគឺចរិតនឹងតែម្ដងណាហើយអញ្ចឹងការគេងនៅមួយគ្នាវាជារឿងសាមញ្ញធម្មតាបើបងប្អូននៅគិតថារឿងហ្នឹងវាធំដុំបងប្អូនកុំសែពុកអីណាខ្ញុំមិនបានបង្ខំបងប្អូនថាធ្វើវីដេអូនេះឲ្យបងប្អូនទៅខូចខ្លួនមួយគេទៅដើម្បីទៅនៅស្រុកគេមែនទេយើងចេះមានការគិតចេះមានការសម្រេចចិត្តសិនណាបើយើងនៅគិតរឿងនឹងថាវាសំខាន់សម្រាប់យើងយើងកុំបង្ខំខ្លួនឯងទៅស្គាល់បរោះបរទេសឬក៏អនិច្ចជនខ្មែរអីណាហ្នឹងហើយប៉ុន្តែបើគេយល់យើងអូខេអានឹងជាសំណាងរបស់យើងហើយអូខេអញ្ចឹងអរគុណច្រើនណាចាំជួបគ្នានៅវីដេអូក្រោយៗទៀតសុខសប្បាយទាំងអស់គ្នាពីខ្ញុំចិនដា